ខ្ញុំបាទក៏ថ្ងៃនេះមានកិត្តិយសដ៏ធំធេងណាស់ bạn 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 lúc cái này vô và sai bồ đà và để lúc đắc nòm nở con nòng tu rồi tu và online thi ăn ấm để chết tu rồi tu mùi chuyện một cái cát môn cái nở cỏm phù chì và hai thằng này phòng đại nó có lúc bạn ăn ở nhà được nhóm bạn đang chờ một nở con cầm ở vị thì và cầm ở vị thì mỗi hai thằng cầm ở vị thì bị xét sầm rạp tu rồi tu online thi ăn ấm hai co chưa cầm thì bị xét chun ពោនៅថ្ងៃខួបកំណើតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនផងដែរប្រកាសណាស់បាទប្រកាសណាស់បាទនឹងដឹងអត់ឥឡូវនេះកម្មវិធីពិសេសនេះគឺមានត្រៀមជូនមិនចឹងបាទត្រៀមជូនបាទតាមការពិតកម្មវិធីពិសេសរបស់ទូរទស្សន៍អនឡាញធានអំនេះគឺគោលដៅតែមួយគត់ហើយនឹងគោលដៅដែលពិសេសនោះគឺសម្រាប់ជូនពោទៅដល់បាទអគ្គមហាសេនាបតីណោះសម្តេចយើងបាទបាទជាថ្ងៃខួបកំណើតបាទបាទរបស់សម្តេចហើយនឹង ជាថ្ងៃខួបកំណើតសម្តេចផងជូនពរសម្តេចហ្នឹងកតិប្រតិបត្តិទៀតសម្តេចកតិប្រតិបត្តិបាទសម្តេចឆ្នាំនេះចូលដល់69ឆ្នាំហើយបាទហើយក៏សូមធ្វើការជូនគ្រប់ជូនពរផងដែរបាទសូមឲ្យសម្តេចមានព្រះមានសុខភាពរឹងមាំរំបីដឹកនាវា កម្ពុជាឲ្យបានរីកចម្រើននិងដល់ត្រូវនេះបាទដល់ត្រូវនេះសម្រាប់កូនចៅដូចជាខ្មែរយើងដែលទូទាំងប្រជាជាតិកម្ពុជាជ្រោកជាមនុស្សដល់ត្រជាបាទបាទបាទនៅក្នុងឱកាសនេះដែរលោកស៊ីមសលមានបទចម្រៀងអ្វីដើម្បីផ្ញើជូនដល់នៅក្នុងកម្មវិធីនេះដែរក៏ដូចជាផ្ញើជូនដល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅក្នុងពិធី ខួបកំណើតរបស់សម្តេចនេះបាទអរគុណលោកកញ្ញាអរគុណច្រើននៅក្នុងឱកាសនេះផងដែរដោយសារតែវត្តមានខ្ញុំបាទលោកកញ្ញាផ្ដល់ឱកាសបាទអរគុណណាស់ហើយខ្ញុំនឹងមានបាទចងជាចំណងដៃដល់សម្តេចអគ្គមហាសេនាបតីដែលជួនសែនក៏ដូចជាសម្តេចកតិប្រតិបណ្ឌិតបាទបុណ្ឌរនីហ៊ុនសែន ដោយសារតែខួបកំណើតរបស់សម្តេចថ្ងៃនេះគឺខ្ញុំបាទជាកូនសិស្សលោកគ្រូបាទឬក៏សាស្ត្រាចារ្យយិនសរិនតាល់បាទដែលធ្លាប់តែដើរជាមួយគាត់ដែលធ្លាប់តែគាត់ហៅខ្ញុំគ្រប់ខែក្រុងគ្រប់ផ្ទះឯដល់លោកជំទាវទីក្រុងភ្នំពេញបាទថ្ងៃនេះចង់ចំណងដៃជូនប្រសិទ្ធពរជ័យជូនដល់សម្តេចគឺប្រវត្តិរបស់សម្តេចអតីតដែលកើតឡើងសម្តេចលោកខំប្រឹងតស៊ូលោកគ្រូបាទតស៊ូពុះពៀវថែមទាំងពីការ នៅរៀងកាយរបស់សម្តេចបាទមិនថាអីទាំងអស់បាទគឺដើម្បីរៀបខ្មែរដើម្បីទឹកដីខ្មែរបាទលោកបានឲ្យកូនខ្មែរជ្រោកនៅក្រមរលុកដល់ត្រជាបាទបាទអញ្ចឹងខ្ញុំបាទនឹងជូនជាចំណងដៃនៅបទមួយប្រវត្តិអតីតរបស់សម្តេចគឺជីវិតក្មេងវត្តអូជានិពន្ធដោយសម្តេចតេជោផ្ទាល់បាទនិពន្ធដោយសម្តេចតេជោផ្ទាល់បាទហើយមានខ្លឹមសារនិងអត្ថន័យយ៉ាងណានោះក៏សូមឲ្យសម្តេច ដែលអគ្គមហាសេនាបតីដែលជួនឹងសម្តេចកតិប្រធមបណ្ឌិតបាទបាទរួមជាមួយនឹងសហការីសហការីឯកឧត្តមលោកជំទាវដែលជាដៃស្ដាំរបស់សម្តេចផ្ទាល់បាទនេតាសន្តាប់នឹងទស្សនាហើយក៏សូមធ្វើការខន្តីអាចជាស្រីបាទទុកជាមុនរាល់កំហុសឆ្គងដោយអចេតនាបាទអញ្ចឹងសូមអញ្ជើញបាទបាទអរគុណបាទអរគុណលោកកញ្ញាយុ
riêng thô công đó ta dìa giúp sạc nào thoa xìa mê riêng nào xa lan giúp sạc nào thoa xìa mê riêng nào xa lan ở đi à lạp nằm lần đẹp bột khi ក៏ដូចជាសំឡេងដ៏ក្រអួនអរគុណលោកកញ្ញាបាទគេហៅថាសំណាស់ជាកូនសិស្សសាស្ត្រាចារ្យយិនសិរិនផងដែរបាទអរគុណលោកកញ្ញាបាទអញ្ចឹងជាចុងក្រោយតើមានអ្វីជូនពរទៅដល់សម្តេចកម្មហាសម្ដេចដែរជួនហ៊ុនថៃនិងលោកជំទាវក៏ដូចជាប្រិយមិត្តយើងដែលកំពុងតាមដានទេសនាឲ្យដំឡើងជំទាវផងដែរបាទជាចុងក្រោយ អរគុណលោកកញ្ញាជាចុងក្រោយយើងខ្ញុំបាទគ្រាន់តែបកស្រាយបទចម្រៀងប្រវត្តិដ៏ជូចត់របស់សម្ដេចអគ្គមហាសេនាបតីដែលចូលរបស់ខ្ញុំបាទដែលលោកខំប្រឹងតស៊ូនោះបាទគឺខ្ញុំបាទនឹងមានពរជ័យមួយចំនួនបាទសូមជឿហើយដើម្បីជូនពរគោរពជូនពរបាទទៅដល់សម្ដេចពុក បាទខ្ញុំក៏ជូនពរបាទរួមជាមួយនឹងលោកអគ្គនាយករួមទាំងក្រុមការងារសហការីទាំងអស់ជូនពរសម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែនក្នុងឱកាសខួបកំណើតនេះបាទថ្ងៃនេះគឺជាថ្ងៃខួបកំណើតដ៏វិសេសវិសាលសម្រាប់សម្ដេចដែលចូលបាទបាទយ៉ាងហោចណាស់សូមគោរពប្រសិទ្ធពរជ័យជូនដល់សម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែនគោរពជូនពរទៅដល់សម្ដេចកតេប្រធមបណ្ឌិត បុណ្ឌរនីហ៊ុនសែនព្រមទាំងបត្រាបត្រីបាទរបស់សម្ដេចក៏ដូចជាចៅសំណប់របស់សម្ដេចបាទហើយក៏សូមប្រសិទ្ធពរជ័យគោរពជូនពរផងដែរដល់ឯកឧត្តមបណ្ឌិតកតេបណ្ឌិតកតេបណ្ឌិតហ៊ីងប៊ុនហៀងបាទនិងលោកជំទាវបាទនិងលោកជំទាវព្រមទាំងបត្រាបត្រីបាទបត្រាបត្រីជាពិសេសដល់កងអង្គរៈទាំង